បើយើងនិយាយអំពីការដោះស្រាយប្រព័ន្ធសមីការបងប្អូនប្រាកដជាធ្លាប់ស្គាល់ហ្នឹងគឺការដោះស្រាយតាមវិធីបូកបំបាតតាមវិធីជំនួសតាមវិធីផ្ទឹមជាដើមអញ្ចឹងថ្ងៃនេះដែរលោកគ្រូនឹងលើកយកវិធីដោះស្រាយមួយទៀតឲ្យជាពិសេសគឺសម្រាប់បងប្អូនថ្នាក់ទី11តែម្ដងណាគឺដោះស្រាយតាមវិធាន Cramer អញ្ចឹងវិធាន Cramer តើយើងដោះស្រាយដូចម្ដេចអញ្ចឹងយើងមកមើលទាំងអស់គ្នាអញ្ចឹងដើម្បីដោះស្រាយតាមវិធាន Cramer យើងត្រូវចេះគោលសំខាន់គឺ determinant គឺត្រូវការ determinant ទៅលើ matrix ហ្នឹងអញ្ចឹងក្នុងការរកវិធាន Cramer គឺយើងត្រូវរក3ចំណុចសំខាន់សំខាន់ទី1រកតម្លៃ d d នេះយើងអានថា determinant determinant នៃមេគុណរបស់អញ្ញត្តិអញ្ចឹងមេគុណរបស់អញ្ញត្តិយើងមានអីខ្លះនេះនេះមានថា determinant មេគុណអញ្ញត្តិមេគុណនៃអញ្ញត្តិOK អញ្ចឹង determinant មេគុណនៃអញ្ញត្តិយើងមានអីខ្លះនេះយើងឃើញអញ្ញត្តិយើងមាន x y ថាអញ្ចឹង determinant មេគុណវានេះគឺលេខពីមុខនេះអញ្ចឹងយើងដាក់មក a1 a2 b1 b b2 ហើយលក្ខណៈ determinant នេះលំដាប់2គុណ2យើងធ្វើការគុណមកនេះយកគុណខ្វែង a1 គុណនឹង b 2គ្រូអាចសេចេះទៅតមកដក a2 គុណនឹង b1 វិញទី1បន្តមកទៀតយើងត្រូវរក dx dx នេះមានន័យថា determinant សម្រាប់អញ្ញត្តិ x determinant គ្រូសុំសេកាត់ទៅសម្រាប់ x determinant សម្រាប់ x អញ្ចឹងបានន័យថាកន្លែងមេគុណរបស់ x យើងជំនួសតែមេគុណចំនួនថេ c1 c2 នេះវិញអញ្ចឹងគ្រូបាន dx យើងគឺស្មើជួសកន្លែង a1 ដល់ c1 c1 c2 អញ្ចឹងណាហើយកន្លែង y យើងគឺនៅដដែលនេះ b1 b តោះមកយើងធ្វើវិធីដូចខាងលើដែរនេះគុណខ្វែងអញ្ចឹងយកតម្លៃ c1 គុណនឹងតម្លៃ b 2កណ្ដាលនេះគឺសញ្ញាដក c2 គុណនឹង b 1 OK អញ្ចឹងពេលដែលយើងរើបាន d dx ហើយយើងនៅសល់មួយទៀតគឺ dy ឬក៏ dy dy ហ្នឹងឯងចានេះមានន័យថា determinant សម្រាប់ y determinant សម្រាប់ y ណាស់ dy អញ្ចឹងយើងដូចគ្នាដែរពេលដែលយើង determinant លើអញ្ញត្តិណាយើងត្រូវជំនួសមេគុណកន្លែងហ្នឹងដោយតម្លៃ c1 c2 ចាកន្លែងនេះ x នៅពីមុខយើងទុកត្រែទៅណា a1 កន្លែងនេះយើងជួសដោយ c c1 c ហើយយើងធ្វើដូចគ្នាបាន a1 គុណនឹង c2 ដក a2 គុណនឹង c c1 OK អញ្ចឹងពេលដែលយើងរកបាន determinant ទាំង3នឹងហើយដល់ពេលដែលយើងត្រូវដោះស្រាយសមីការវាហើយអញ្ចឹងដោះស្រាយសមីការគឺយើងត្រូវគិតលក្ខខណ្ឌទាំង3របស់វាសិនអញ្ចឹងគេមានលក្ខខណ្ឌមួយចំនួនដែលយើងត្រូវគិតទី1បើតម្លៃ d ដែលយើងរកឃើញផ្ទុយពី0ណាបើ d រកឃើញផ្ទុយពី0នោះប្រព័ន្ធសមីការមានចម្លើយតែមួយគត់យើងអាចនិយាយថាមានគូចម្លើយទៅពីព្រោះតែវា x y ណាតែមួយគត់គឺអីនេះពេលដែលយើងរកតម្លៃអញ្ញត្តិ x x ស្មើនឹង dx លើ d dy ឬក៏ dy sorry លើ d ណាដល់ពេលយើងតោះអញ្ចឹងពេលដែលយើងអញ្ចឹងវាមានចម្លើយតែមួយគត់អញ្ចឹងយើងបានតម្លៃ x គឺស្មើ dx នៅលើតម្លៃ d ណាដល់ពេល y ស្មើ dy នៅលើ d ហ្នឹងករណីទី1ករណីទី2បើសិនជា d យើងស្មើ0នេះព្រោះយើង d នៅចុះខាងក្រោមណាបើ d ស្មើ0ហើយ dx ផ្ទុយពី0ហើយ dy ក៏ផ្ទុយពី0យើងគិតថាដូចថាលេខលើ0ចឹងណាលេខលើ0កំណត់អត់បានទេថាអញ្ចឹងកន្លែងហ្នឹងយើងអាចនិយាយបានថានោះប្រព័ន្ធសមីការគ្មានចំគ្មានចម្លើយបើចូលករណីបែបហ្នឹងណាគ្មានចម្លើយទិករណីមួយទៀតបើ d ស្មើ0ដែរហើយ dx ក៏ស្មើ0 dy ក៏ស្មើ0នេះអញ្ចឹងបែរតែយើងជួសទៅអាលើក៏0នៅក្រោមក៏0ដែរថាអញ្ចឹងករណីហ្នឹងគេថាប្រព័ន្ធសមីការមានចម្លើយរាប់មិនអស់ប្រព័ន្ធសមីការមានចម្លើយរាប់មិនរាប់មិនអស់នេះគឺជាលក្ខខណ្ឌមួយចំនួននៃការដោះស្រាយរបស់វាតោះមួយគ្រូនឹងឧទាហរណ៍បង្ហាញពួកយើងមួយតោះអញ្ចឹងយើងមានប្រព័ន្ធសមីការយើង x បូក 2y ស្មើ5និង 3x បូក 6y ស្មើ15អញ្ចឹងដូចយើងទៅអញ្ចឹងគឺយើងត្រូវរក3រក d dx និង dy ថាឥឡូវគ្រូរក d សិនអញ្ចឹងតម្លៃ d គឺជា determinant ទៅលើមេគុណនៃអញ្ញត្តិមេគុណនៃអញ្ញត្តិយើងមុខ x មុខ y ហ្នឹង យើងរៀបលំដាប់វាឲ្យត្រូវគ្នាសិនណាបាទយើងមើលទៅអត់ច្រឡំទេអញ្ចឹងនេះមុខអីនេះគឺ1 1 3នេះ2 6ណាអញ្ចឹងទៅពេលហើយយើងមិនគុណខ្វែងអញ្ចឹង1គុណ6នេះបាន6ចាហើយយក3គុណនឹង2ទៅក៏6ដែរអញ្ចឹងស្មើ0អញ្ចឹងពេលចូលពេលដែលចូលករណីស្មើ0អញ្ចឹងយើងត្រូវគិតលក្ខខណ្ឌយើងមិញអាពេលស្មើ0គឺមិញគឺបានន័យថាវាមានពីរចម្លើយគឺគ្មានចម្លើយនិងចម្លើយរាប់មិនអស់អញ្ចឹងបើពេលស្មើ0អញ្ចឹងយើងគ្រាន់តែទៅរក dx ឬក៏ dy មួយទៀតមកបាននេះយើងដាក់ម្នាក់ដល់ dx dx មានន័យថា déterminant លើអថេ x ចាំន័យថាកន្លែងមេគុណ x ជួសដោយមេគុណ c នោះអញ្ចឹងបាន5នេះ15ណានេះ2 6តហើយយើងកណនាដូចគ្នានេះយើងបាននេះ5 6មិន30បាទ2គុណ15នេះ30ដែរអញ្ចឹងស្មើ0អញ្ចឹងមើលឲ្យលក្ខខណ្ឌមិញយើងឃើញវា0 0ដូចគ្នាបើ0 0ដូចគ្នាអញ្ចឹងនេះដោយ d ស្មើ0 dx ស្មើ0ដូចនេះប្រព័ន្ធសមីការមានចម្លើយរាប់មិនមានចម្លើយរាប់មិនអស់រាប់មិនរាប់មិនអស់ចឹងបកឡើងវិញអានឹងយើងមិនបាច់ចាំបាច់តរើត dy មួយទៀតទេយើងរើឲ្យតែឃើញ2 0នេះចឹងគឺរាប់មិនអស់ហើយហើយអញ្ចឹងយើងអាចសាករើ dy វិញក៏បានដែរដូររើ dx ក៏បានរើ dy ក៏បានមួយទៀតលោកគ្រូគំរូនេះឲ្យមួយទៀតអញ្ចឹងនេះយើងបាន d ស្មើរកដូចគ្នាដែរនេះមេគុណនេះ2នេះ1ហើយនេះមេគុណ3ក្រោមដកគុណខ្វែមនេះយកគុណណា2គុណនឹងដក2យើងបានដកតែហើយនេះ1គុណនឹង3គឺបាន3តែសញ្ញាឡើយនេះគឺដកថាអញ្ចឹងយើងបានដក7អញ្ចឹងដក7គឺចម្លើយវាផ្ទុយពី0បើវាផ្ទុយពី0ដឹងថាវាមានចម្លើយហើយណាគ្រាន់តែចម្លើយវាគឺមានតែមួយគត់ណាអញ្ចឹងពេលរក d ហើយយើងទៅរក dx dx យើងនេះយើងបដូរមេគុណឡើង x ដល់មេគុណនេះអញ្ចឹងបាន8ដក3ហើយឡើង y ទុកថា3ដកគុណខ្វែងតារានេះ8គុណដក2បានដក10ហើយនេះដក3គុណ3គឺដក9ប៉ុន្តែរូបមន្តវាឡើយនេះមានដកពីមុខណាអញ្ចឹងយើងបានលទ្ធផលដក16បូក9យើងនៅសល់ដក7 OK តោះទៀតយើងទៅរក d dy ទាំង dy យើងដូរកន្លែងមេគុណនៃ y ទៅជាមេគុណរបស់8នឹងដក3វិញអាពីមុខ x នៅតារា2 1នេះ8ដកគុណមក2គុណដក3យើងបានដក6ដែរ1គុណ8យើងបាន8តែសញ្ញានេះគឺដកអញ្ចឹងយើងបានដក10អញ្ចឹងពេលបានអាទាំងអស់ហ្នឹងហើយយើងអាចទៅរក x y ឃើញហើយអញ្ចឹងគេបានបើយើងរក x x គឺស្មើនឹង dx នៅលើ d dx ដែលយើងរកឃើញគឺដក5 7តម្លៃ d យើងឃើញគឺដក7ដែរណាអញ្ចឹងវាស្មើនឹង1ពេលទីរក y y មិនស្មើ dy នៅលើ d អញ្ចឹង dy យើងនេះដក14ដល់ពេល d យើងគឺដក7ណាយើងចែកទៅឃើញសល់2អញ្ចឹងមានន័យថានេះចម្លើយរបស់វាគឺ1នឹង2ថ្ងៃដូចនេះមកដូចនេះប្រព័ន្ធសមីការមានគូចម្លើយ1 2អញ្ចឹងចំពោះវិធាន Cramer គឺយើងអនុវត្តបែបហ្នឹង។